អ្នកចិត្តសាស្ត្របញ្ជាក់ថាកំហុស4នេះធ្វើឲ្យអ្នកខ្សោយក្នុងការទំនាក់ទំនងប្រសិនបើអ្នកមិនសូវពូកែនិយាយប្រើពាក្យសម្ដីចង់មិត្តបន្ទាន់ចិត្តអ្នកដទៃមនុស្សអាចរៀននិយាយបានប៉ុន្តែបើមានអត្តចរិតមិនសមរម្យថែមទៀតនោះនឹងធ្វើឲ្យការប្រាស្រ័យទាក់ទងជាមួយអ្នកដទៃកាន់តែយ៉ាប់យ៉ឺនក្នុងនេះបើតាមអ្នកចិត្តសាស្ត្រមកពី The Skill Unit បានឲ្យដឹងថាបើអ្នកជាមនុស្សមិនសូវពូកែក្នុងការនិយាយស្ដីហើយអ្នកគួរកុំមានអត្តចរិតទាំង4ប្រភេទនេះបើអ្នកចង់មានទំនាក់ទំនងល្អនៅក្នុងរង្វង់សង្គមទី1និយាយស្ដីអត់ក្បាលអត់កន្ទុយការធ្វើទំនាក់ទំនងភាពច្បាស់លាស់លើការនិយាយពិតជាសំខាន់ដើម្បីឲ្យអ្នកដទៃដឹងពីគោលបំណងរបស់យើងដូច្នេះការដែលអ្នកមិនច្បាស់ថាខ្លួនអ្នកនឹងនិយាយអ្វីជាមួយអ្នកដទៃនិយាយគ្មានដើមគ្មានចុងនិយាយពីនេះពីនោះបន្តិចនេះបន្តិចនោះបន្តិចគ្មានគោលបំណងច្បាស់លាស់នឹងធ្វើឲ្យអ្នកដទៃពិបាកយល់ពីអ្នកទី2មិនយកចិត្តទុកដាក់ពេលសន្ទនាដើម្បីសាងទំនាក់ទំនងឲ្យបានល្អអ្នកត្រូវតែប្រាកដថាបានស្ដាប់គេដោយយកចិត្តទុកដាក់និងនិយាយចេញពីមតិនិងគំនិតដោយភាពឆ្លាតវៃដូច្នេះនៅពេលដែលធ្វើទំនាក់ទំនងសន្ទនាហើយមិនយកចិត្តទុកដាក់ជាមួយគេនិយាយច្រើនជាងស្ដាប់គឺជាកំហុសមួយក្នុងការទំនាក់ទំនងព្រោះអ្នកនឹងអាចមិនយល់ពីដៃគូសន្ទនាម្ខាងទៀតបានច្បាស់ឡើយទី3មិនទទួលគំនិតអ្នកដទៃការដែលមិនបើកចិត្តទទួលស្ដាប់គំនិតឬយោបល់ពីអ្នកដទៃគឺជាកំហុសមួយធ្វើឲ្យគ្មានទំនាក់ទំនងល្អព្រោះថាដើម្បីឲ្យមានទំនាក់ទំនងល្អអ្នកនឹងមិនជួបមនុស្សប្រភេទតែមួយឬជជែកគ្នាលើប្រធានបទតែមួយទេព្រោះការទំនាក់ទំនងក្នុងសង្គមនឹងត្រូវជួបមនុស្សច្រើនប្រភេទជាមួយប្រធានបទខុសៗនឹងការស្វែងយល់ពីទស្សនៈផ្សេងៗគ្នារបស់មនុស្សទី4និយាយកាត់គេច្រើនការនិយាយកាត់អ្នកដទៃកំឡុងពេលសន្ទនាជាទម្លាប់មួយមិនល្អនិងជាកំហុសមួយក្នុងការសាងទំនាក់ទំនងព្រោះវាអាចធ្វើឲ្យអ្នកយល់ខុសពីខ្លឹមសារនៃការនិយាយរបស់ដៃគូម្ខាងទៀតឬក៏ធ្វើឲ្យគេមិនចូលចិត្តនិយាយជាមួយអ្នកតែម្ដងដូច្នេះសូមរក្សាការស្ដាប់ដៃគូម្ខាងទៀតឲ្យចប់សឹមបញ្ចេញយោបល់ទើបការសន្ទនាបានល្អប្រសើរសូមអរគុណ